ស្វាគមន៍វិលមកកាន់ channel នេះ Xiaomi DSM ថ្ងៃនេះខ្ញុំបាទមានវីដេអូថ្មីមួយតាក់ទងអំពីរបៀបនៃការ read full iMac ទូរស័ព្ទដៃ Oppo ដែលទូរស័ព្ទដែលខ្ញុំយកមកបង្ហាញនេះគឺទូរស័ព្ទដៃ Oppo A7 CPH 1901 អូខេមុននឹងឈានចូលដល់ការថតវីដេអូនេះបងប្អូនសូមកុំភ្លេចជួយចុច like និងចុច subscribe ក្នុង channel របស់ខ្ញុំបាទផងដើម្បីទទួលបាននូវវីដេអូមេរៀនថ្មីៗជារៀងរាល់ថ្ងៃអូខេឥឡូវបន្ទាប់ពីយើងបានតទូរស័ព្ទដៃយើងជាមួយនឹងរូបភាព ISP រួចហើយបាទយើងសូមចូលទៅបើក tool mini board របស់យើងមកបាទបើក tool mini board អូខេខ្ញុំសូមចូលទៅបើក tool mini board ខ្ញុំអូខេបន្ទាប់ពីយើងបើក tool មកបងប្អូនមើលណាលើទិន្នន័យកន្លែងនេះគឺអត់ទាន់បញ្ជាក់ប្រាប់ថាវាបានស្គាល់ទេដោយសារតែយើងអត់ទាន់បានដោតនៅ mini board យើងចូលអូខេឥឡូវខ្ញុំសូមដោត mini board ខ្ញុំចូលមកបាទបន្ទាប់ពីខ្ញុំបានដោត mini board ចូលបងប្អូនមើលណាឃើញវាលោតភ្លើងផ្លឹបផ្លែតបែបនេះឲ្យណាបាទលោតភ្លើងផ្លឹបផ្លែតនេះលោតភ្លើងទៅនេះណានេះណាអូខេបន្ទាប់ពីវាលោតភ្លើងផ្លឹបផ្លែតបងប្អូនចុច refresh បាទបន្ទាប់ពីបងប្អូនចុច refresh វានឹងបង្ហាញទិន្នន័យទូរស័ព្ទមកឲ្យយើងឃើញទេអូខេវាចេញបែបនេះគឺមានន័យថាវាស្គាល់ហើយ 100% ហើយបងប្អូនសូមចុចវាថា read partition structure ដើម្បីឲ្យវាអានថានេះឲ្យច្បាស់ថានេះគឺជាទិន្នន័យរបស់ទូរស័ព្ទនេះគឺវាអានឯកសាររបស់ទូរស័ព្ទទាំងអស់ហ្នឹងគឺវាអានចេញមកហើយបន្តមកទៀតបងប្អូនសូម select វាថា read full iMac read your full iMac អូខេឥឡូវបន្ទាប់ពីវាចេញ read full iMac ហើយបងប្អូនសូមនេះដាក់ឈ្មោះវាមកនេះបង្កើតឈ្មោះវាមួយមកវាយឈ្មោះវាមកឥឡូវខ្ញុំសូមវាយដូចគ្នាណា Oppo A7 CPH 1901នេះគឺខ្ញុំចង់ read យកវាមកទុកអូខេបន្ទាប់មកខ្ញុំ save វាដាក់លើ desktop ដាក់ឈ្មោះវាបន្ទាប់មកទៀតខ្ញុំចុច save ពេលនេះវានឹងធ្វើការ read យក file នឹងមកហើយវា read យក file របស់វាមកវារាប់ដើម read ហើយបញ្ជាក់បងប្អូនត្រូវរងចាំរហូតតវា load បាន 100% load បាន 100% ចាំបងប្អូនធ្វើការដកវាបាទវា load បាន 100% ចាំបងប្អូនដកវាមកអូខេហើយវីដេអូនេះមានតែប៉ុណ្្នេះទេបើបងប្អូនមានចំណាប់អារម្មណ៍អីឬក៏ឆ្ងល់អ្វីបងប្អូនអាច comment សួរបាននៅក្នុង description ខាងក្រោមឬក៏តាមរយៈ Facebook ផ្ទាល់របស់ខ្ញុំដែលខ្ញុំនឹងដាក់ link នៅក្នុង channel YouTube ខាងក្រោមនេះបាទអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះបើពេញចិត្តសូមកុំភ្លេចជួយចុច like និងចុច subscribe ផង